លោកជំនាញសុខពេលមកដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះចាំបាច់សូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាសម្ដេចតេជោហ៊ុនសែនផ្ដល់ប្រាក់ឧបត្ថម្ភ 50,000 រៀលក្នុងឱកាសបុណ្យចូលឆ្នាំថ្មីបាទប្រិយមិត្តជាទីគោរពរាប់អានការឧបត្ថម្ភបាទទឹកប្រាក់ចំនួន 50,000 រៀលនៅក្នុងបាទថ្ងៃបុណ្យចូលឆ្នាំថ្មីនេះបាទនឹងមានការឧបត្ថម្ភចំពោះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនៅក្នុងឱកាសបុណ្យចូលឆ្នាំជាតិខាងមុខនេះដែលប្រារព្ធឡើងបាទនៅក្នុងបាទប្រមាណខែបាទខាងមុខនេះគឺចាប់ពីថ្ងៃទីបាទ14 15 16ហើយនៅក្នុងការប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិនេះផងដែរបាទគឺជាថ្ងៃដ៏ពិសេសមួយសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរទៅបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី16ខែមីនាឆ្នាំ2020បានចេញអនុក្រឹត្យបាទស្ដីអំពីការចាត់ចែងប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំជូតតោសាពុទ្ធសករាជ2563បាទមាត្រា1នៃអនុក្រឹត្យនេះបានបញ្ជាក់ថាថាវិការឧបត្ថម្ភនេះបាទផ្ដល់ជូនមន្ត្រីរាជការស៊ីវិលនេះបាទក្រមនីតិបញ្ញត្តិបាទនីតិប្រតិបត្តិតុលាការមន្ត្រីនគរបាលជាតិបាទមន្ត្រីពន្ធដារធនាគារបាទសូមទោសមន្ត្រីពន្ធនាគារក្រសួងមហាផ្ទៃយុធិននៃកងយុទ្ធពលខេមរភូមិន្ទមន្ត្រីរាជការនៃអាជ្ញាធរបាទសាវនកម្មជាតិមន្ត្រីរាជការនៃគណៈបាកម្មាធិការជាតិរៀបចំការបោះឆ្នោតមន្ត្រីខុទ្ទកាល័យរបស់បាទនាយករដ្ឋមន្ត្រីឧបត្ថម្ភនាយករដ្ឋមន្ត្រីបាទទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងរដ្ឋលេខាធិការដែលជាប្រធានបាទស្ថាប័នទីប្រឹក្សាបាទជំនួយការលេខាធិការនិងទីប្រឹក្សាជំនួយការលេខាធិការនិងមន្ត្រីសមាជិកក្រុមបាទសមាជិកក្រុមប្រឹក្សារាជនីខេត្តបាក្រុងស្រុកខណ្ឌឃុំសង្កាត់មន្ត្រីនៃការិយាល័យប្រជាពលរដ្ឋនៅរដ្ឋបាលថ្នាក់ក្រមជាតិប្រធានភូមិអនុភូមិសមាជិកភូមិមន្ត្រីជាប់កិច្ចសន្យាបាទនិងបុគ្គលិកបណ្ដេតដែលកំពុងតែបម្រើការងារនៅថ្នាក់ជាតិបាទនិងថ្នាក់ក្រមជាតិក្រៅព្រមទាំងបាទនិវត្តជនជនបាត់បង់បាទសម្បត្តិវិជាជីវៈជនបាត់បង់សមត្ថភាពការងារបាទនឹងជនពិការដែលជាអតីតបាទមន្ត្រីរាជការស៊ីវិលអតីតយុធិននៃកងយុទ្ធពលខេមរភូមិន្ទនិងអតីតមន្ត្រីនគរបាលជាតិនៃកម្ពុជាក្នុងមាត្រា1ក៏បញ្ជាក់ផងដែរថាចំពោះគ្រួសារជនពលីឬក៏គ្រួសារជនមរណៈជាអតីតយុវជនត្រូវបានផ្ដល់ជូននៅប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលនៅក្នុងមួយគ្រួសារមាត្រា2នៃអនុក្រឹត្យបានកំណត់ថាការបើកប្រាក់ឧបត្ថម្ភនេះត្រូវអនុវត្តឲ្យបានបើខ្ជាប់ខ្ជួនបើមុនថ្ងៃចូលឆ្នាំថ្មីប្រពៃណីជាតិការបើកប្រាក់នេះត្រូវអនុវត្តតាមគណនីបាវិវត្តរបស់សមីជនឬគ្រួសារជនពលីនិងគ្រួសារជនមរណៈជាអនិកជនបាទសូមទោសជាអតីតកជនអតីតយុវជនសូមជម្រាបផងថាដើម្បីលើកទឹកចិត្តដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនោះរដ្ឋាភិបាលបាទដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបាននឹងផ្ដល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលបាទជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបាទមួយចំនួនបាទសូមទោសគ្រប់ប្រភេទមួយឆ្នាំពីរដងគឺបុណ្យចូលឆ្នាំនិងបុណ្យភ្ជុំបិណ្ឌប្រាក់ឧបត្ថម្ភនៅក្នុងវិធីបុណ្យជាតិទាំងពីរនេះមានចំនួនសរុបប្រហែលជា14លានដុល្លារអាមេរិកបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកចំណាត់សូមអរគុណនិងសូមគោរពលា